យកថាងចេញយកថៃថងឲ្យវាគួរធួលហើយវាពងវាយមកខ្ញុំមកគ្រូវាគួរណែចាក់កាន់ទៅគួរហើយកុំបាំងមកអីកុំបាំងមកអានេះពងត្រូវបើគេខ្លាំងហ៎ឯងកុំមកហឺនចេញឲ្យឆាប់បើឯងមិនចង់ត្រូវបើឯងធ្ងន់ចេញឲ្យឆាប់នៅវាចងពេញខ្លួនហ្នឹងហ៎មករពងឲ្យចាប់រាវឯងធ្ងន់បាញ់ហើយចាំជួយចាប់ហ្នឹងគេបកកាច់ឲ្យបងបាយខាត់ទៅបងសាច់គ្រីមហាគីគ្រីកាត់ទេហើយចេញពីគេឲ្យឆាប់ហើយកុំបើហឺនអញសូលប្លេអញវាយឲ្យខ្លាំងជាងហ្នឹងទៀតវាពងក្តៅពេញខ្លួនហ่าកហល់ហើយអត់សំបោទេស្ដាប់យើងឆាប់ចេញពីក្នុងខ្លួនគេណាញ៉ៃញ៉ៃសូតអញប់សូតកខកខញប់សូតអញប់កខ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 កហើយខួនខួនមកចាំជួយមើលវាចាំខួនចាំជួយចាប់ហ្នឹងណាណាហើយជួយរួយជួយណាជួយមើលវាច្បាច់កលូនវាឡើយវាមិនធម្មតាណាណាមើលវាវាច្បាច់កលូនវាឡើយច្បាច់កលហើយហើយសកលមរកបរិយមរយមរយមរសបរិយមរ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 កបរិយមរកបរិយមរកចរកសមរកបរិយមរកសមរកបរិយមរកចក្រកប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 រកសកលពតរកបរកសកលពតរកបរកសកលបសសមរកបរិយមរកចក្រកចក្រកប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 រកក្រកសកលពតរកបរកចក្រកបរកសង្គ្រាមក្រកកបរកបរកចក្រកបសកលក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 ចក្រកកសង្គ្រកបរកបរកចក្រកពធុក្រកចក្រកធុព្រិកចក្រកពធុក្រកចក្រកពតោសក្រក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 ោពុធិរមេកែសុពុធិរមេកែសុពិនវេកាសង្គ្រាចក្រពុធុនិសន្តិពុធិរមេសន្តិសុក្រពុធុក្រាំងជាចក្រពុធុរមេកាសក្រកចក្រពុធុក្រពុចក្រពុធុកោពកពុធុកោសក្រពុក្រមក្រកចក្រសក្រកសក្រកចក្រកោប្រគុំរកចក្រគុំរកចក្រពុសង្គ្រាប្រកចក្រមេតាឡាសិមារកោសិមារកាឫគុំរកសក្រមេជាកាសង្គ្រាចេញស្កោហចេយ៉ាហចេវាពងឈឺខ្លាំងណាអេងឆាប់ចេញឲ្យឆាប់ទៅវាខ្ញុំខ្ញុំធ្វើឲ្យវាចេញជួយជួយអ្នកគេមកជួយចាប់មួយទៀតជួយចាប់គ្នាអ្នកជួយចាប់ជើងទៀតជួយនេះទីយាយសម្រាប់កំរិយោកាប្រេចោកាប្រេចាប់រកសុក្រកាប្រគុំរេចក្រពុរេសម្រេកាចោប្រពុក្របចក្រកោប្រកេសក្រពុសង្គ្រពុក្របចក្រពុប្រកាចក្រពុរកសក្រពុធុក្របកាចក្រពុធុក្រសណែណែប៉ះរេគូវាឡាប៉ះប៉ះនេះឡើងអានេះអានេះវាត្រូវរបស់គេខ្លាំងណាយកតែក្រូចឲ្យចេញពីហ្នឹងខ្ញុំដាក់អានេះដល់ចេញហើយចេញចេញហើយហ៎សំរុំប្រាចក្រពត្រសំរកប្រយោប្រកបរកចក្រពត្រសំរកប្រកបរយោប្រកបរយោប្រកសំរកប្រយោប្រកបរយោប្រកសំរកប្រយោប្រកសំរកប្រយោប្រកសំរកប្រយោប្រកបរយោប្រកសំរកប្រកបរយោប្រកចក្រកប្រគុំរចក្រត្រសំរកប្រកបរយោប្រកសំរកប្រយោប្រកសំរកប្រយោប្រកចក្រចក្រកសំរកប្រយោសំរកកញ្ញាសំមីរកានហែងឆាប់ចេញពីគេឆាប់វាអត់ចេញទេវាថាវាអត់ចេញហែងចង់ធ្វើគេឲ្យងាប់នឹងដើម្បីអីហ៎គេធ្វើខ្ញុំអើគេធ្វើលែងឲ្យចេញពីគេបាទហើយសម្រាប់កំរៃកំរៃចក្រពុកំរៃសម្រាប់គូប្រៃចក្រទូប្រគូសាគ្រីបនកាប៉ារុសម្រាប់កាប្រគំរៃចក្រកពុគ្រីសក្រានសង្គ្រាចក្រពុឌីបាសាគ្រីចកពុធុគ្រីចកោសកូបសាសាទីណាទីលបាកន្ធីមនកាសុពធិអកសតានយកចាក់ឲ្យវាផាក់ណែតិចទេវាចេញលហើយ
អាយណាណាជួយចាប់ដៃមួយទៀតចាប់ជើងទៅជួយគ្នាទៀតអ្នកគ្នាគ្នាមកកណោជួយគ្នាតិចមកវិលឡើងកពប់ទឹកគ្រូចអស់ណាហែងហែងទប់អារម្មណ៍មកចាំជូទៅជូទៅបើកពប់ទឹកមិញបានក៏មកធំវានៅសាមីណែសាមីណែហើយមើលមុខអញចាំណែបាយភ្នែកមើលចាំសាមីណែបាយនិយាយបាយភ្នែកចាំអញខាន់ដៃវាជាប់តែចឹងវាច្បាច់កវាហើយមើលភ្នែកចាំណែអញមើលអញចាំបាច់ដកចេញឯងហែងឆាប់ចេញពីគេឆាប់ខ្ញុំមិនចេញហែងថៃខ្ញុំខ្លាចូលខ្លាចូលតែញយចេញខ្ញុំមិនចេញហែងចង់យ៉ាងម៉េចខ្ញុំចង់ស៊ីខ្លាហែងចង់ស៊ីម៉េចហែងដឹងជីវិតគេអាប្រហឹនហែងមកពីខាងណែទៅវិញខាងហ្នឹងហែងតាប្រហឹនអញដកឯងទៅវិញយ៉ាអត់បានចាប់ជាតិណាបាទយ៉ាមីរ៉ាន់ឌីការិសាប្រមាណដាគីតាឆាសេបេឌីណាសេតបេឌីណាសាំងរ៉ាន់ដូរ៉ាសាំងរ៉ាន់តូណាអាឡាអញសួរតែឯងធ្វើការអីពីអូននេះហើយកាគេយកខ្ញុំទៅដេកផ្ទះហើយម៉េចទៀតហើយខ្ញុំជប់ខាងខ្ញុំជប់ខោខ្ញុំគប់ធ្វើអាឡៃស្រាបាញ់បាទបើថៃអាសាគេតាំងថៃអាសាគេបាទហើយក៏មកធ្វើបាបគេបាទអាឡៃឆាប់ចេញពីគេឆាប់អីសូតសោតិឲ្យញាប់ហើយគួតគួតមកចាំយកថងហើយចាប់វាចុះយ៉ាវាច្បាច់កវាទៀតណាយកថងឲ្យវាគួតហើយអ្នកណាមួយទៀតជួយចាប់ជើងវាសោតអត់គួតហែងយកហែងយកសាយហែងដាក់នៅកកវាលឿនធ្វើបានបកាច់លើទីទៀតបកាច់ទៀតឡើយថើអំពើគេខ្លាំងណាបើຕົកយូរទីទៀតវាមិនឡាប់ខ្លួនឯងមកជួយចាប់ណាគេជួយចាប់មួយទៀតជួយគាត់ណាគាត់ជួយចាប់មើលចាប់ជើងជួយចាប់ជើងមួយទៀតផផជួយគាត់ទៅបានបូនណាជួយចាប់ជើងមកតាក់តាល់កូនកូនឯងយកតាក់តាល់ម៉ែម៉ែដាក់វាខ្លាំងទៀតអូអូហើយទប់វាកុំសែកទប់វាទូគិរម៉ាគិរម៉ាគិរម៉ាជិះរបតិជិះរកហតិជិះរកយត់តកអានេះគេមកយត់តកយត់តកវាធ្វើអំពើគេខ្លាំងណាមករៃយត់តកមកគាត់ទេគាត់ក្រាបស៊ីត្រកតមកទៀតទៅស្រាប់យើងស្រាប់យើងចេញពីគេឲ្យឆាប់អានេះគេអញដឹងថាត្រូវធ្វើម៉េចមកវាហែងចេញពីគេឲ្យឆាប់ហែងងើយមកមុខអញទៀតងើយមកមុខអញញោមងើយមើលភ្នែកអញឲ្យចំគេវារៀនមើលខ្ញុំឯណាណែមើលមើលមើលផ្នែកវាណែមើលផ្នែកកលេប្លាប់ផ្នែកបិសាចណាត្រូវរបស់គេខ្លាំងណាសុខកបានកបាយរ៉ែសានញ៉ាំរ៉ែកបាយសានញ៉ាំរ៉ែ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 សានយោយោតាក់យោតាក់ខ្ញុំពីរដប់ត្រៃចូលវាពងឈឺជួយចាប់ចាប់មក
ូនឯងបើកនេះជួយជួយចាប់ជើងជួយនេះទៀតវាពងឈឺវាពងឈឺខ្លាំងហើយគាត់គាត់ទីម៉ៃគាត់ចាប់វាបើឯងចាំទួសាច់ទេឲ្យចេញពីគេណាកាន់មើលណាចាប់គ្នាចង់10នាក់ចាប់អត់ជាប់ណាវាខ្លាំងអានេះតែតិចទៀតបានទួសាច់វាញ់ឡើយហើយណាមើលយ៉ាត់យ៉ាត់នេះជើងគ្នាមើលមើលជើងឲ្យឆ្មាណែបងបើកាន់សបួលមើលយ៉ាត់វាឈឺកាន់ដៃមកងៀងងៀងសបួលវាទៅបកគេខ្លាំងសរាមរៃកំរៃយ៉ាប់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 រៃកំរៃយ៉ាប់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 រៃសមណារៃយ៉ាប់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 រៃសមរកំរកាចុករបកំរកាចុករបកំរកាចុករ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 កំសមរកាសមរកាសមរកាក្រកំរកាចក្រកំរបសតិរកមេការសតរកតសរមករិសកំរកាសក្រកំរកាចក្រកំរកាចក្រកំរកាចក្រកំរកាសសនិកាប្រកំរេចក្រពុធុមរិកេក្រពុធុមរិកេសប្រកំរកាចក្រកពុធុចាប់ជើងវាសពចាប់ធ្នប់ណាសមនិកាក្រចក្រសង្មរកំរិសារចាប់យាចញញំតលាំងវាសិនចាស៊ីចាប់ចាប់វាសិនណាអើចាប់ជើងវាអាអូនឯងទប់អារម្មណ៍ណាទប់អារម្មណ៍វាគុំនេះសុំមីករិនឌីសូករិនឌីសាករិនឌីឈីម៉ារឈីម៉ារយ៉ាងគុំចេញអស់ពាក់កណ្ដាលហើយអត់ពណ៌ទេទៅបាទទប់ទប់ចូលទៅមកលើកទៅបាទយឺតឈីកុំឡាកាស្ដាប់យើងភីមកកែសិកបារេកាហើយមកចាំចូលចូលហើយចូលចាញ់ចេញកែសិកបារេកាសេមីទីណាហាំសិកបារេកាស្ដាប់យើងយេតមរេណែអូតាទីស្មរមដែរណែចេញពីគេអូតាស្នេមរាចេញពីគេឈីមរកណ្ដាបាទីណាवासिनी नगर जंगरेतो नना सकरा कदो देख रहा थे बरा संगीगा सक पर गरे से कांख सिना स्टाप जे मा थाय साके दंग थाय साके रेस मना स्टाप जे हट स्टाप
ចេញពីគេបាទសន្យាមកយើងចេញពីគេបាទបើចេញពីគេកុំឲ្យគេឆេវឆាវទៀតបាទឡើងវាបានឯងថ្វាយអង្គមយើង3ដងបានយើងជឿថាឯងស្ដាប់យើងថ្វាយអង្គមអញ3ដងគេចាញ់ណាបានវាចេញហើយអើយកវាទៅសោយទឹកចេញហើយតម្រមចេញគ្រូឡើងសក់ខនេះទៅសោយទឹកចេញស្រាប់អ្នកគ្រូអត់អីទេមើលវាទៅវាចេញយកវាសិតអត់ដល់តាននេះស្រាប់អ្នកគ្រូទៅបារម្ភទៅអ្នកគ្រូជួយបានហើយណាណាហើយរៀបគ្រូឲ្យគេសួរបួរទៅកូននេះវាមានគេកាន់ដែរត្រូវបងបោះគេផងឲ្យគេកាន់តើឲ្យវាសោយទឹកទៅលែងអីហើយអីធ្វើខ្សែវាពាក់សួរបួរនេះកាបងណាគេនេះអឺលែងអីហើយណាណាមិនឡើងសក់កនេះណែណែចាប់នេះឡើងហត់នេះអូយបានញៀនជួយដែរនេះបើហត់ហត់ហត់បានញៀនជួយទប់តើហ្នឹងហើយមិញត្រូវបោះគេខ្លាំងណាបីពួកអ្នកចាប់រាប់បានឯងណែអានេះអាបើគ្រូមកមកទៅវាជាប់ណាសាហាវមិនមែនធម្មតាទេបីបីសាធំណាមិនបីសាជួយឯងទេនេះខ្ញុំឡើងសក់កនេះអត់ណាស់ចាំទៀតណាសុំគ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